ញោមចង់និយាយខ្លះៗអំពីភាពសុចរិតទៀងត្រង់បងប្អូនណាក្រុមរបស់យើងភាគច្រើនជាមនុស្សល្អប៉ុន្តែអាភាពស្លូតស្លាប់ដែលជាប្រពៃណីទំនៀមទម្លាប់របស់យើងហ្នឹងលោមចិត្តសាស្ត្ររបស់យើងរហូតដល់សប្តាហ៍បេះមិនចេញទេវាច្រើនតែល្អបងប្អូនប៉ុន្តែអាល្អស្លូតស្លាប់ហ្នឹងអារឿងហ្នឹងបងប្អូនជារឿងប្រយុទ្ធគ្នារវាងសភាវៈ2គឺសភាវៈល្អនិងសភាវៈអាក្រក់អាំងស្ដាញគាត់និយាយថាម៉េចពិភពលោកនេះមិនត្រូវបំផ្លាញដោយមនុស្សអាក្រក់ទេប៉ុន្តែពិភពលោកនេះត្រូវបានបំផ្លាញដោយសារអំពើល្អហ្នឹងវានៅស្ងៀមពិភពលោកនេះមិនមែនបំផ្លាញដោយវងមនុស្សអាក្រក់ទេប៉ុន្តែត្រូវបានបំផ្លាញដោយវងមនុស្សល្អហ្នឹងវាខ្សោយពេកគោក្របីជ្រូកមាន់ទារបស់អ្នកមិនមែនបាត់ដោយសារចោលលួចទេប៉ុន្តែបាត់ដោយសារម្ចាស់វាប្រហែសពេកអ្នកយើងត្រូវយកកំណត់ទស្សនៈមួយហ្នឹងមកត្រេះរិះពិចារណាក្រុមរបស់យើងបងប្អូនអ្នកគ្រប់គ្រងយើងល្អបងប្អូនប៉ុន្តែខ្សោយបងប្អូនខ្សោយបងប្អូនមើលគូដាមែមើលពេលគេសម្លាប់កីឡាកររបស់គាត់ចំនួន11អ្នកនៅទីក្រុងមូនិចគាត់ប្រាប់ថាសូមឲ្យដូរ policy ចំពោះភារវៈកោភ្លាមយើងរកខុសរត់ត្រូវតាមផ្លូវច្បាប់ភារវៈកោកាត់តការឡើងកើតឡើងអណាធម៌បានឥឡូវបង្កើតក្រុមឃាតករទៅសម្លាប់វាវិញហេតុធ្វើអញ្ចឹងខុសច្បាប់គាត់ដាក់សំណួរទៅវិញចុះពេលវាសម្លាប់យើងវាមានសួររកច្បាប់អត់ពេលដែលវាសម្លាប់យើងវាមានសួររកច្បាប់អត់ណាអាដេញតាមសម្លាប់ដែលក្នុងមនសិការរបស់យើងយល់ថាអាបុគ្គលនោះត្រូវធ្វើរបៀបហ្នឹងអានឹងសុចរិតទៀងត្រង់ណាបងប្អូនខ្មែរយើងអត់ចឹងទេអត់ហ៊ានដេញតាមបំផ្លាញអំពើអាក្រក់វិញទេយើងកំពុងតែបណ្ដុះក្នុងក្រុមរបស់យើងឲ្យមានលក្ខណៈល្អហើយរឹងមាំដេញវាយអំពើអាក្រក់មិនដកដៃដូចគាត់តែម៉ែគាត់និយាយចឹងទៅតាមសម្លាប់វាវិញហេសម្លាប់អញ្ចឹងខុសច្បាប់ចុះពេលវាសម្លាប់យើងវាមានគិតច្បាប់អត់បើយើងគិតតែពីច្បាប់អាឃាតករនឹងកាន់តកើនឡើងកាន់ឡើងអាភិរវៈកកាន់តកើនឡើងកាន់ឡើងយើងຕົកទល់យ៉ាងម៉េចក្នុងនាមខ្ញុំជានាយករដ្ឋមន្ត្រីធ្វើតាមខ្ញុំបើខុសចំពោះមុខប្រជាប្រដ្ឋខ្ញុំអ្នកទទួលខុសត្រូវសម្លាប់វាវិញសម្លាប់វាវិញបង្កើតក្រុមឃាតករសម្លាប់វាក្រៅផ្លូវច្បាប់វិញដូចគ្នាជាមួយក្រុមយើងបងប្អូនសុចរិតទៀងត្រង់ជាលក្ខណៈរបស់មនុស្សឆ្លាតអាត្រង់ស្លូតស្លាប់ជាលក្ខណៈរបស់មនុស្សល្ងង់ខ្មែរយើងចំតែកន្លែងនោះងាប់ហើយបងប្អូនបើនៅតែរបៀបនឹងងាប់ហើយអ្នកណាគេថាអីថាទៅបងប្អូនឲ្យតែច្បាស់ខ្លួនយើងបងប្អូនមើលសហរដ្ឋអាមេរិកបងប្អូនមើលគេកសាងពលរដ្ឋរបស់គេក្មេងក្មេងឯងបលិះបងប្អូនក្មេងក្មេងប៉ុន្តែការងាររបស់វាមានការទទួលខុសត្រូវខ្លាំងណាស់ថ្ងៃនេះខ្ញុំមិនអាចនិយាយអស់អំពីឧទាហរណ៍ដែលខ្ញុំបានមកពីសហរដ្ឋអាមេរិកតែបង្ហាញពីភាពត្រឹមត្រូវយុត្តិធម៌ស្មោះត្រង់របស់ពលរដ្ឋគេមានពលរដ្ឋខ្មែរយើងម្នាក់គាត់ទៅតាមជំរំគាត់ទៅនៅសហរដ្ឋអាមេរិកតាំងពីក្មេងដល់ពេលទៅដល់សហរដ្ឋអាមេរិកគាត់ត្រូវចូលសញ្ជាតិប៉ុនមុននឹងគាត់ចូលសញ្ជាតិហ្នឹងគាត់បានប្រព្រឹត្តនៅរឿងខុសឆ្គងមួយគឺគាត់ធ្លាប់ផឹកស្រាសបិនរួចហើយបើកឡានដល់ពេលបើកឡានទៅប៉ូលីសគេចាប់ចូលប៉ូលីសពួកយើងសបិនពួកយើងបើកឡានប៉ូលីសអាមេរិកកាំងចាប់ចូលប៉ូលីសអស់3ម៉ោងដល់ពេលគេហៅទូរស័ព្ទទៅផ្ទះដើម្បីហៅបងប្អូននឹងឲ្យមកយកអ្នកនឹងទៅពីព្រោះគេមិនឲ្យកាន់ចកោតទៀតទេដល់ពេលអញ្ចឹងប៉ូលីសនឹងខាត់ប្រហែលជា3ម៉ោងបានបងប្អូនមកដល់រួចហើយគេក៏យកបុគ្គលនឹងទៅប៉ុន្តែនៅប៉ូលីសនឹងគេរិកខតទាំងអស់អំពីប្រវត្តិដែលបុគ្គលនឹងធ្លាប់ធ្វើអំពើខុសឆ្គងគឺផឹកស្រាស្វឹងរួចបើកឡានអត់ទាន់បានចូលសញ្ជាតិទេណាដល់ប្រហែល3ឆ្នាំក្រោយមកដល់ពេលចូលសញ្ជាតិគាត់ទៅរស់នៅនឹង7 8ឆ្នាំណាដល់ពេលចូលសញ្ជាតិវាក៏សួរបកគលនឹងតដងអង្គុយទល់មុខវាណាវាសួរបកគលនឹងថាតើអ្នកធ្លាប់ប្រព្រឹត្តអំពើខុសឆ្គងអ្វីមួយដែរឬទេម្នាក់ហ្នឹងឆ្លើយថាអត់មានទេវាកេងលោយើងគិតមិនដល់វាក៏ថែមពាក្យដើម្បីឲ្យយើងគិតដល់អំពើដែលយើងធ្លាប់ធ្វើវាថាមិនមែនជាបទព្រមត្តានឬបទឧក្រិដ្ឋធំធំទេគឺជាបទល្មើសតូចតាចអីកេងលោអ្នកឯងភ្លេចអ្នកឯងរត់នឹកមើលតើអ្នកមានធ្លាប់ប្រព្រឹត្តអំពើខុសឆ្គងអ្វីដែរឬទេម្នាក់នឹងឆ្លើយថាអត់ទៀតចុងកតុយបំផុតវាថាឥឡូវឃើញលោកអ្នកឯងអត់មានពេលគ្រប់គ្រាន់ដើម្បីនឹកគិតខ្ញុំទុកពេលឲ្យអ្នកឯង5នាទីដើម្បីគិតមើលថាតើអ្នកឯងធ្លាប់ប្រព្រឹត្តអំពើខុសឆ្គងអីដែរឬទេសំបីតើអំពើនោះតូចតាចក៏ដោយអ្នកឯងនៅអង្គុយគិត5នាទីសិនណាខ្ញុំទៅធ្វើការងារខ្ញុំទៅធ្វើការរួចហើយ5នាទីវាមកសួរសារជាថ្មីតើក្រោយពីការអង្គុយគិត5នាទីហើយអ្នកមានរកឃើញថាតើអ្នកធ្លាប់ប្រព្រឹត្តអំពើខុសឆ្គងអ្វីដែរឬទេម្នាក់នឹងឆ្លើយថាអត់ដែរផងខ្ញុំអត់ដែរប្រព្រឹត្តអីផងវាចុចកុំព្យូទ័រប៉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 វាថា3ឆ្នាំមុនណាអ្នកឯងធ្លាប់ផឹកស្រាស្វឹងរួចបើកឡាន
ក្នុងនាមជាពលរដ្ឋអាមេរិកពលរដ្ឋអាមេរិកត្រូវតែជាពលរដ្ឋស្មោះត្រង់មិនមែនជាមនុស្សដែលចេះភូតមុខភូតក្រោយអញ្ចឹងទេអ្នកឯងចង់ចូលជាពលរដ្ឋអាមេរិកពលរដ្ឋអាមេរិកទាំងឡាយគឺជាមនុស្សស្មោះត្រង់មិនចេះភូតមិនចេះកុហកទេអ្នកឯងចង់ចូលសញ្ជាតិអាមេរិករួចអ្នកឯងចេះកុហកខ្ញុំសូមប្រាប់អ្នកឯងយើងមិនអនុញ្ញាតឲ្យអ្នកឯងចូលសញ្ជាតិអាមេរិកអស់មួយជីវិតពីព្រោះអ្នកឯងកុហកមកអ្នកនឹងញ័រសាច់ដឹងនិយាយទៅកាន់វាយ៉ាងម៉េចទៅវិញវាថាខ្ញុំក៏នឹកឃើញដែរប៉ុន្តែខ្ញុំមកពីផ្ទះខ្ញុំសួរអ៊ំខ្ញុំថាតើគួរប្រាប់ប៉ូលីសឬអត់អ៊ំខ្ញុំក៏ប្រាប់ថារឿងតូចតាចតែមិនបាច់ប្រាប់ទេដឹងវាច្អល់មុខថែមទៅម៉េចទៅទៀតហ៎វាថានឹងពលរដ្ឋអាមេរិកកាំងតើអាយុ18ឆ្នាំហើយមិនដែរឆ្លើយដាក់ពីណាទេអ្នកឯងអាយុលើស18ឆ្នាំហើយអ្នកឯងមិនទទួលកំហុសអ្នកឯងឆ្លើយដាក់គេពលរដ្ឋអាមេរិកកាំងទាំងឡាយមិនត្រូវមានលក្ខណៈបែបហ្នឹងនឹងគឺជាចំណុចទី2ដែលខ្ញុំមិនអោយអ្នកឯងចូលសេចក្តីអស់មួយជីវិតម៉េចអត់មានលេងសើចទេណាបងប្អូនអត់មានលេងសើចទេគេកសាងពលរដ្ឋរបស់គេឲ្យមានសេចក្តីថ្លៃថ្នូរហើយប៉ូលីសវាក្មេងៗណាបងប្អូនវាអ្នកឲ្យសេចក្តីតែសម្ភារមិនស្រួលតែវាថាអត់គឺអត់ដែរហើយវាហ៊ានទទួលខុសត្រូវលើការសម្រេចចិត្តរបស់វាយើងមើលទៅថាអីអានេះចិត្តដាច់ទៅវយខុសដៃយកដៃខុសជើងយកជើងអត់ទេណាបងប្អូនវាមានភាពសុចរិតទៀងត្រង់ក្នុងផ្លូវចិត្តថ្ងៃមួយពលរដ្ឋខ្មែរយើងជីឡានជីទៅហួសល្បឿនប៉ូលីសអាមេរិកដេញតាមក្រោយវាបើកហ្វាដេញតាមក្រោយឲ្យយើងឈប់ដល់ពេលយើងឃើញសញ្ញាយើងឈប់វាដេញឆ្ងាយទៅវាឲ្យសញ្ញាយើងឈប់ដល់ពេលឈប់ពឹបវាចុះមកភ្លាមវាសួររបានបើកបោអីសក់គ្រប់រួចហើយវាថាអ្នកឯងជីឡានហួសល្បឿនវាប្រងឲ្យតិកិតមួយវាឲ្យសបុតមួយដល់ពេលយើងប្រាប់ទៅវាវិញថារឿងអ្នកថាខ្ញុំអ្នកឲ្យទីកិតខ្ញុំមិនជាបញ្ហាអ្វីទេប៉ុន្តែសូមអ្នកស្ដាប់ហេតុផលរបស់ខ្ញុំសិនខ្ញុំពី3ថ្ងៃមុននេះទើបតែស្លាប់ប្រពន្ធរបស់ខ្ញុំខ្ញុំមានអារម្មណ៍អត់ល្អទាល់សោះហើយខ្ញុំត្រូវធ្វើការវេនយប់យប់មិញខ្ញុំធ្វើការវេនយប់ពេញមួយយប់ព្រឹកឡើងភ្លាមខ្ញុំអស់កម្លាំងខ្លាំងណាស់ខ្ញុំងុយដេកហើយខ្ញុំមានវិបត្តិក្នុងផ្លូវចិត្តរបស់ខ្ញុំពីព្រោះប្រពន្ធខ្ញុំទើបនឹងស្លាប់ខ្ញុំធ្វើការពេញមួយយប់ផងខ្ញុំអស់កម្លាំងខ្ញុំនឹកក្នុងចិត្តថាខ្ញុំចង់ទៅផ្ទះឲ្យបានលឿនបន្តិចដើម្បីសម្រាកខ្ញុំក៏ជន់ឡានចេះតែជន់ទៅដោយអារម្មណ៍របស់ខ្ញុំវាពិបាកក្នុងចិត្តពេកខ្ញុំស្លងទៅខ្ញុំក៏ភ្លេចមើលល្បឿននឹងទៅក៏វាហួសទៅអ្នកស្ដាប់ហាក់ផលរបស់ខ្ញុំរួចហើយអ្នកវិនិច្ឆ័យចោះបើអ្នកឲ្យទីកិតមកខ្ញុំទៀតក៏ខ្ញុំព្រមដែរវាសម្លឹងមើលមុខយើងសម្លឹងមើលក្រែងលោយើងភូតសម្លឹងចោះសម្លឹងឡើងសម្លឹងចោះសម្លឹងឡើងវាមើលទៅគួរឲ្យទុកចិត្តបានថាយើងនិយាយអត់ភូតទេវាថាមិនអីទេអ្នកឯងទៅចោះជូនពរអ្នកឯងឲ្យមានសុខភាពល្អអ្នកឯងប្រញាប់ទៅផ្ទះសម្រាប់ឲ្យបានច្រើនប៉ុន្តែពីកន្លែងនឹងទៅអ្នកត្រូវបើកមើលល្បឿនផងពីព្រោះអ្នកបើកមិញហួសល្បឿនខ្លាំងណាស់អ្នកអាចនឹងមានគ្រោះថ្នាក់ឥឡូវខ្ញុំអនុញ្ញាតឲ្យអ្នកទៅចុះជូនពរឲ្យអ្នកមានសំណាងល្អឃើញវាអត់មានផាកឯងបងប្អូនមិនបាក់ដៃយកដៃបាក់ជើងយកជើងណាបើខ្មែរយើងល្ងង់ហេអញសុចរិតត្រូវតែធ្វើតាមច្បាប់ច្បាប់បោះក៏វាមានលក្ខណៈរបស់វាសម្រួលមនុស្សដែរគេមិនចង់ឲ្យមនុស្សនឹងធ្វើការងារខុសឆ្គងបានគេដាក់ច្បាប់មកប៉ុន្តែក្នុងករណីមិញនេះគ្នាមិនមែនធ្វើដោយចេតនាទេបើសិនណាជីវិតបុកគេអានឹងគេត្រូវរកខុសរកត្រូវហើយប៉ុន្តែនេះវាអត់ទាន់ដល់ថ្នាក់បុកគេទេវាមានស្ថានសម្រាប់ទូកអប៉ាលីសនឹងសម្រាប់ចិត្តថាឲ្យទៅហ្មងបងប្អូនរំលងច្បាប់ហ៎រំលងច្បាប់សួរថាតើឧទាហរណ៍បើប្តឹងគ្នាឡើងតុលាការហើយអប៉ាលីសនឹងទៅសួរតើអប៉ាលីសនឹងឲ្យហេតុផលយ៉ាងម៉េចវានឹងឲ្យហេតុផលថារូបគេរូបយើងវាដូចតែគ្នាក្នុងស្មារតីច្បាប់គេដាក់ទណ្ឌកម្មតែចំពោះបុគ្គលដែលធ្វើល្មើសច្បាប់ដោយចេតនាចំពោះបុគ្គលនេះគ្នាគ្មានចេតនាបែបហ្នឹងទេកន្លែងនេះបើទោះបីជាខ្ញុំក៏មានស្ថានភាពដូចគេដែរអ្នកណាក៏មានស្ថានភាពដូចគេដែរដូច្នេះគួរតែលើកលែងទោសឲ្យគ្នាហើយសុចរិតទៀងត្រង់បងប្អូនស្គាល់សុចរិតទៀងត្រង់ហើយបើថាតាមកម្ទេចយល់ថាត្រូវវាយម្ដងដៃទេបើយល់ថាគួរអត់អោនគួរអត់អោននេះយើងកសាងខ្មែរយើងអាខ្មៅខ្មៅល្អិតល្អិតឲ្យវាមានលក្ខណៈបែបហ្នឹងដោយផ្ដើមចេញពីក្រមរបស់យើងទៅមុនដើម្បីបាច់សាច់មនោគមវិជ្ជាបែបហ្នឹងទៅក្នុងសង្គមជាតិរបស់យើងបើយើងធ្វើបានណាបងប្អូនអោបជាមួយនឹងមេរៀនរបស់ព្រះពុទ្ធខ្ញុំសឹងប្រើពាក្យថាលើសគេក្នុងពិភពលោកពីព្រោះមនុស្សយល់ធម៌រឹងមាំហើយអត់សូវមានលោកធម៌ដើម្បីអញទៀតរស់នៅមានសន្តិភាពក្នុងផ្លូវចិត្តមិនមែនជាប្រទេសដែលមានសេដ្ឋកិច្ចលឿនគេមកពិភពលោកទេប៉ុន្តែជាប្រទេសដែលក្សេមក្សាន្តរស់នៅសុខសบายចិត្តសុខដុមរមនា
ដោយសារការយល់របស់ប្រជាប្រដ្ឋនៃប្រទេសនឹងខ្ពស់ជាងប្រទេសដទៃទៀតខ្ញុំចេះតែនឹកឃើញថាថ្ងៃណាមួយយើងអាចកសាងប្រទេសរបស់យើងឲ្យដល់កម្រិតនឹងបាន